្រីម្នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនពីបទបំពុលឆ្កែងាប់បីក្បាលនិងលួចម៉ូតូសមត្ថកិច្ចបានដឹងថាគេនឹងបញ្ជូនស្ត្រីម្នាក់ទៅកាន់សាលាដំបងខេត្តពោធិ៍សាត់នាថ្ងៃទី31កក្កដានេះហើយដើម្បីចាត់ការបន្តតាមច្បាប់បន្ទាប់ពីមានការចោទថាបានបំពុលឆ្កែងាប់អស់បីក្បាលឬចូលលួចមកយកម៉ូតូប្ររត់នៅក្នុងភូមិអូស្ដៅសង្កាត់ព្រៃផ្ទះព្រៃក្រុងពោធិ៍សាត់លោករដ្ឋស្នីតូឈុនរដ្ឋអធិការនគរបាលក្រុងពោធិ៍សាត់បានដឹងថាជនសង្ស័យឈ្មោះសេឡាវ៉ុនភេទស្រីអាយុ38ឆ្នាំរស់នៅក្នុងភូមិផ្សារលើសង្កាត់ចំរើនផលក្រុងពោធិ៍សាត់ជនសង្ស័យបានដាក់ថ្នាំបំពុលឆ្កែងាប់អស់3ក្បាលរួចចូលលួចម៉ូតូ Mazda Honda C125 ពណ៌ខ្មៅស៊េរី2005ពាក់ស្លាកលេខពោធិ៍សាត់ 1B9197 ជាកម្មសិទ្ធិរបស់ឈ្មោះសឿនរស់មានទីលំនៅកន្លែងកាត់ហៅខាងលើកាលពីយប់ថ្ងៃទី29កក្កដាឆ្នាំ2015នៅចំពោះមុខសមត្ថកិច្ចស្ត្រីសង្ស័យបានសារភាពថាខ្លួនពិតជាបានប្រើប្រាស់ថ្នាំបំពុលកុកទៅបំពុលឆ្កែមែនហើយបានចូលកាត់សោបន្ទប់ក្រោមផ្ទះរបស់ជនរងគ្រោះរួចអស់យកម៉ូតូតែទៅអស់បានប្រមាណជា10ម៉ែត្រក៏ត្រូវម្ចាស់ផ្ទះញាក់ទាត់ហើយស្រែកថាចោលចោលរួចសមត្ថកិច្ចក៏បានចាប់ខ្លួនតែម្ដងទៅ